សាលីហ្វីលីនជាកីឡាករជម្រើសជាតិម៉ូតូទឹកកម្ពុជាក្នុងចំណោម5រូបដែលដឹកនាំដោយវីរៈកីឡាករសាលីអ៊ូមឺតទៅចូលរួមនៅក្នុងការប្រកួតម៉ូតូទឹកលំដាប់ពិភពលោក WGP First Water Jet នៅទីក្រុងអូសាកាប្រទេសជប៉ុនបានបញ្ជាក់ថានៅក្នុងចំណោម3វិញ្ញាសារំពឹងខ្ពស់មួយវិញ្ញាសាពីរវិញ្ញាសាទៀតស្រពិចស្រពិលការបញ្ជាក់នៅក្នុងបទសម្ភាសជាមួយនឹងអ្នកយោសាព័រមៀនទូរទស្សន៍អប្សរានៅទីក្រុងអូសាកាប្រទេសជប៉ុននាត្រូវសៀលថ្ងៃទី6ខែមិថុនាឆ្នាំ2024សាលីហ្វីលីនរហស្សនាម Golden Boy នឹងជាម្ចាស់មេដាយ5គ្រឿងនៅ World Jet Ski សហរដ្ឋអាមេរិកឆ្នាំ2023បានបន្ថែមថាឆ្នាំនេះនៅពេលហ្វឹកហាត់មានច្រើនកម្លាំងនិងបច្ចេកទេសត្រៀមប្រយុទ្ធតែម្ដងរីឯការប្រកួតកម្ដៅសាច់ដុំក៏មានច្រើននិងទទួលបានលទ្ធផលដ៏ល្អកម្លាំងក៏មានបច្ចេកទេសក៏មានតែម៉ូតូទឹកចាស់បន្តិចទើបធ្វើឲ្យ Golden Boy រូបនេះមានការបារម្ភនិងក្តីរំពឹងខ្ពស់តែមួយវិញ្ញាសាគឺវិញ្ញាសា Expert Roundabout1100 stop ខណៈពីវិញ្ញាសាផ្សេងទៀតគឺវិញ្ញាសា Endurance Open និងវិញ្ញាសា Pro Am Roundabout 1100 Open មិនសូវរំពឹងទេណាមួយកីឡាករខ្លាំងខ្លាំងច្រើនដូចជាថៃម៉ូតូទឹកគេក៏ថ្មីកែច្នៃដំឡើងកម្លាំងក៏ខ្លាំងដែរមើលនៅក្នុងកីឡាករអត់សូវមានកីឡាករខ្លាំងប៉ុន្មានទេភាសាមួយទឹករៀងរៀបវាពិបាកតិចរៀងពិបាកវាគេព្រោះអីគេវាម៉ូតូគេរៀងលឿនដែរបើវាមានទឹកអាឡុកទឹកអីទៅគេរៀងអស់កម្លាំងយើងអាចចែកមួយគេបានអញ្ចឹងបើហ្នឹងរៀងពិបាកខ្ញុំមើលទៅរៀងពិបាកនៅក្នុងទីលាននឹងវាពិបាកតិចមើលទៅកីឡាកររៀងខ្លាំងជាងគេគឺថៃខ្លះតែថៃទេម៉ូតូល្អថៃពីវិញ្ញាសាទៀតខ្ញុំអត់សូវពឹងប៉ុន្មានព្រោះអីគេសិតតែកម្លាំងគេសិតតែធ្វើបោធ្វើបោហើយខ្ញុំយកស្តុកទៅចោះមួយគេសម្រាប់ខ្ញុំគិតថាហាត់បានច្រើនហើយរាងកាយខ្ញុំប្រមប្រយុទ្ធបណ្ដោយគួររំលឹកថាការប្រកួតម៉ូតូទឹកលំដាប់ពិភពលោក WGP First Water Jet នៅសហរដ្ឋអាមេរិកឆ្នាំ2023កន្លងទៅកីឡាករសាលីហ្វីលីនដណ្ដើមបានមេដាយ5គ្រឿងម្នាក់ឯងគឺមេដាយមាស2ប្រាក់2និងសំរឹទ្ធ1សូមបញ្ជាក់ផងដែរថាការប្រកួតម៉ូតូទឹកលំដាប់ពិភពលោក WGP First Water Jet ដែលធ្វើឡើងនៅថ្ងៃទី6ដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2024នៅ Nishikunohama Park ទីក្រុងអូសាកាប្រទេសជប៉ុនគឺជាដំណាក់កាលទី1នេះមាន17ប្រទេសចូលរួមកម្ពុជាបញ្ជូនកីឡាករសរុបចំនួន5រូបគ្រូបង្វឹកម្នាក់គ្រូជំនួយម្នាក់ចូលរួមគឺវីរៈកីឡាករសាលីអ៊ូមឺតជាអគ្គលេខាធិការសហព័ន្ធដឹកនាំកីឡាករមឿនមូស្តាន់កីឡាករកៃវ៉ាន់ស៊ីដែនកីឡាករមីនអូស្មាន់និងកីឡាករសាលីហ្វីលីន